ជំរាបសួរពុកម៉ែបងប្អូនហើយបាត់ភ្នាក់ថ្ងៃនេះខ្ញុំពីរិនសូមលើកមេរៀនទី3ទី3ទី5យើងពីលេយើអូខេអញ្ចឹងយើងពីលេយើយើងគាត់ទៅលេយើម្ដងអូខេអញ្ចឹងលេយើគឺជាអ្វីលេយើគេដូចជាស្តុបនៃអប់ជីកវាយើគេថា មួយស្តុបមួយស្តុបសម្រាប់ឲ្យយើងធ្វើវាឲ្យចេញជាអ្វីមួយអូខេអញ្ចឹងលេយើគេចែកចេញជាប្រមាណណៃអូខេនៅខែនេះគេថា layer filter capacity blend mode fill capacity visibility lock line layer effect and layer mask adjustment layer layer group create new layer delete layer និង panel option ដែលនេះ panel option តោះឥឡូវយើងចូលបង្ហាញ okay ឥឡូវយើងចូលដល់ផ្ទាំងរបស់យើងហើយ យើងចូល window ហើយយើង select ពាក្យ layer ឬក៏ F7 function key ឥឡូវចុច F7 នេះគឺជា layer ខ្ញុំអាចបដូរកន្លែងផ្ទាំងនេះមួយឧទាហរណ៍ខ្ញុំយក graphic web ពី layer ពុនតិច okay motion graphic okay អញ្ចឹងយើងយក window ហើយយកពាក្យ layer យើង click ហើយ អញ្ចឹងក្នុង layer នេះ គេមាន ប្រមាណ 1 layer 2 ខាងនេះ normal នេះ ឧទាហរណ៍ ខ្ញុំទៀត object មក មួយទៀត object 1 គេ ខ្ញុំទៀត object មួយនេះ អញ្ចឹង ខ្ញុំទៀត object នេះមួយនេះ អញ្ចឹង វាបាន load ចេញមកហើយ ជាផ្ទាំងមក hay mà vì upload app tiếng này mà sân chỉ dùng một chiếc mũi tại sao ta we miền tại một tiếng hay cho block tiền chứ dùng dùng pin layer tầng ó anh ấy chỉ tập hết ba này tham và sân chỉ vì miền effect vì đừng lỗi effect màu ban nãy vì admin effect vậy và sân chỉ miền attitude vì đừng lỗi attitude màu và sân chỉ vì miền name vì đừng lỗi name màu và sân chỉ vì color vì đừng lỗi color màu okay អញ្ចឹង ជាយក hand tom ta បើយើង អត់ select object នេះ វា hand stop stop មួយមួយ អញ្ចឹង អានេះ នៅ ខាង លើ បើន័យថា stop ខាង លើ នេះ ខ្ញុំ ដាក់ ឈ្មោះ ឲ្យ វា first second ដូចតើ okay ឲ្យ score អានេះ background okay អញ្ចឹង នេះ នៅ ខាង លើ បើន័យថា stop នៅ ខាង លើ layer នៅ ខាង លើ យើង ចូល អំពី យើង ចូល ពី កន្លែង នេះ គេ ហៅ ថា blend mode តើ blend mode នឹង មាន ទូនាទី ខ្លះ យើង នឹង សិក្សា បន្តប់ ចូល ដល់ វគ្គ ជ្រៅ មួយ ទៀត ដែល យើង ប្រាប់ អញ្ចឹង blend mode នឹង វា មាន ច្រើន មាន ដូច ជា dark មាន ច្រើន មែន តើ យើង អាច វា មាន បែងចែក 1 2 3 4 5 6 ទៅ 6 option មាន dark white dark វា ថា normal ធម្មតា នេះ ហើយអូខេអញ្ចឹងយើងដល់វគ្គនោះចាំយើងប្រាប់បន្តបន្តទៀតហើយមានកាបាធីបើន័យថាយើងដាក់កម្រិតភាពច្បាស់ហើយហែងសេរ៉ូដោយសូត្រវាបាត់ចឹងអូខេវាមានឡុកបើន័យថាយើងដាក់សោអញ្ចឹងបើន័យថាស្លេចអប់ជីនេះស្លេចលេងកើតហើយជាដោះឡុកចឹងជាបិទភ្នែកបើន័យថាយើងបិទភ្នែកអប់ជីនឹងគឺអត់ឃើញទេយើងហែកក៏អប់បោះអប់ជីនឹងដែរយើងមានអីទៀតអូខេអានេះ ដល់វគ្គក្រោយតែបង្ហាញទៀតអញ្ចឹងឥឡូវយើងដល់វគ្គនេះហើយតើវគ្គនេះជាអ្វីវគ្គនេះគឺបានថា link ជាប់ទៅលើរូបភាពណាមួយផ្សេងទៀត អានេះគេហៅថា layer style ហើយនេះ layer mask layer បានថា វាយើង click ទៅ វានឹងមាន blending option មាន level មាន stroke មាន inner ឬក៏ មាន color overlay វាមាន សម្រាប់នេះ គេហៅតែ layer mask បើថានេះ វា ចេញ មក យើង ចេះ ហើយ យើង អាច កែ រូបភាព បាន អូខេ អញ្ចឹង នេះ គេហៅតែ
kêu chỉ một effect mũi tiến. Anh ấy kêu chỉ group layer, anh ấy bật new layer, kinh layer như mà thay mới. Đây là anh bật tiếng layer mũi mũi tiến. Anh ấy dùng lục layer, ok. Chứ layer thì anh nắng sâu một chút, anh ấy dùng chụp cái việc ngoài tiền, việc điện ngoài tiền. Còn trai.